ករណីគ្មានបាត់ខ្លួនចំនួន5ករណីក្នុងកំឡុងពេល2ខែចុងក្រោយក្នុងភូមិតូចមួយនៅកាដូផ្ទះនេះស្អាតណាស់តាកូនឆ្លាញ់ផ្ទះមួយទៀតជាងកូននៅយូរយូរទៅគង់តែឆ្លាញ់ទេពួកយើងចង់នាំកូនមិញដើរលេងក្នុងភូមិអាចទៅបានអត់ទាន់ប្រាប់គេទេថាទីនេះគ្រោះថ្នាក់ប៉ុណ្ណាកុំសាំញ៉ាំពេកអាលិចឃើញផ្ទះគេទុកចោលនោះទេជាកន្លែងបីសាច់នៅរួអ្នកណាគេខ្ញុំជាបងស្រីគេខ្ញុំគួរតែការពារគេបានល្អខ្ញុំនឹងរកគេឲ្យឃើញដឹងថាត្រូវចាប់ដើមពីណាហើយនេះគេហៅថាអត្តពលបីសាច់នៅរួThank you.